ខ្ញុំមកបំផៃវាបាន 4 ផើងហើយមានផើងទី 5 ទៀតចាំមើលតោងវាដុះរៀងវែងតិចខ្ញុំនឹងយកវាទៅកប់នៅដីទៀតអរគុណច្រើនវីដេអូខ្ញុំមានតែប៉ុណ្្នឹងឯង